អូខេសួស្តីអ្នកទាំងអស់គ្នាតោះឥឡូវយើងមកសិក្សាអំពីពាក្យចំនួន2ដែលមានសំឡេងដូចគ្នាប៉ុន្តែការប្រើប្រាស់ហើយនឹងអត្ថន័យនៃការប្រើប្រាស់ខុសគ្នាតោះឥឡូវយើងមើលទាំងអស់គ្នាតើយើងរៀនពីអីអូខេតោះអញ្ចឹងទី1គឺ whose ហើយមួយទៀតគឺ whose ដូចគ្នាប៉ុន្តែការសរសេរគឺមិនដូចគ្នាទេតើឥឡូវបងប្អូនទាំងអស់គ្នាដែលឃើញពាក្យ whose ហើយនឹងពាក្យ whose មួយទៀតដែរអត់យ៉ាwho មួយគឺ who ហើយមាន apostrophe s ដល់ពេលមួយទៀត whose យ៉ាតែបងប្អូនទាំងអស់គ្នាអាចនឹងធ្លាប់បានស្គាល់អត្ថន័យនៃពាក្យ whose នេះហើយ whose នេះគឺតើរបស់នរណាយ៉ាដល់ពេល whose នេះអាចតើនរណាអីចឹងទៅអូខេតោះឥឡូវដើម្បីចង់ឲ្យដឹងកាន់តែច្បាស់ទាំងអស់គ្នាតោះសូមទៅកាន់ការបញ្យល់ទាំងអស់គ្នាតឥឡូវមុននឹងទៅដល់ការបញ្យល់ teacher សូមបង្ហាញពុះកឡោនជា2ហើយ teacher សូមបង្ហាញឧទាហរណ៍របស់ whose ម្ដងតោះ Who's your teacher Who's your teacher នរណាជាគ្រូរបស់អ្នកចាចម្លើយ Mr. John ឬមួយក៏យើងអាចឆ្លើយថា My teacher is Mr. John ឬមួយក៏Mr. John is my teacher ក៏បានដែរមួយទៀតWho's got a phone? Who's got a phone? តើនរណាមានទូរស័ព្ទអូចម្លើយគឺ my uncle តើឥឡូវយើងទៅមើល who's មួយទៀត Whose book is that? Whose book is that? សៀវភៅរបស់ណាគេនោះចម្លើយ Mr. John's Whose phone is on the table? ទូរស័ព្ទណាគេនៅលើតុ My uncle'sតោះឥឡូវបងប្អូនទាំងអស់គ្នាសូមទៅមើលចម្លើយជាមួយ teacher មើលចម្លើយពណ៌ QQ ណាយ៉ាចម្លើយនៅខាង who ដែលមាន apostrophe s ចម្លើយរបស់វាចេញមកគឺ Mr. John បង្ហាញអំពីមនុស្សយ៉ា Who's got a phone នរណាមានទូរស័ព្ទដៃ My uncle ពូរបស់ខ្ញុំមានទូរស័ព្ទដៃអូខេតោះឥឡូវមកមើលចម្លើយខាងនេះវិញម្ដងតើមានអីគេក្រហមនោះយ៉ាគឺមាន apostrophe s ណាដោយសារតែ apostrophe s បងប្អូនបានរៀនវីដេអូមុនកន្លងមកហើយ apostrophe s តើគេបង្ហាញពីអីដែរមេរៀនមុនបាទ apostrophe s គឺបង្ហាញអំពីម្ចាស់កម្មសិទ្ធិយ៉ាអញ្ចឹងយើងអាចសម្គាល់បានថា whose នឹងគឺដើម្បីស្វែងរកម្ចាស់កម្មសិទ្ធិហើយអូខេអញ្ចឹង Mr. John's ឬមួយក៏ my uncle's យ៉ាឥឡូវយើងទៅមើលអត្ថន័យរបស់វាតិចមើល Whose book is that សៀវភៅរបស់នរណាគេនោះយ៉ាយើងអាចឆ្លើយថាIt is Mr. John's វាជារបស់ Mr. John ឬមួយក៏That book is Mr. John's យ៉ាឬមួយក៏យើងអាចឆ្លើយថា Mr. John's books អូខេអញ្ចឹងអាកន្លែង Mr. John ដែលមាន apostrophe s គឺបង្ហាញអំពីម្ចាស់កម្មសិទ្ធិដោយសារតែ whose បូកជាមួយនឹង noun គឺគេចង់ស្វែងរកថាតើនរណាគេដែលជាម្ចាស់កម្មសិទ្ធិរបស់សៀវភៅគេតើឥឡូវយើងមើលមួយទៀតមើល whose phone whose គឺគេចង់ស្វែងរក whose បូក phone ដែលជា noun whose បូក noun គឺគេចង់ស្វែងរកម្ចាស់កម្មសិទ្ធិទៅលើ phone នេះតើនរណាគេជាម្ចាស់កម្មសិទ្ធិប៉ុន្តែ who ដែលមាន apostrophe s តើគេចង់ស្វែងរកម្ចាស់កម្មសិទ្ធិឬគេគ្រាន់តែចង់ស្វែងរកមនុស្សគេគ្រាន់តែចង់ស្វែងរកនាមឬមួយក៏ជាឈ្មោះរបស់មនុស្សតែប៉ុណ្ណោះឯង Who's your teacher Who's your teacher នេះកន្លែងហ្នឹង who តំណាងឲ្យអី apostrophe s កន្លែងហ្នឹងតំណាងឲ្យកម្មសិទ្ធិឬមួយក៏តំណាងឲ្យពីអីយ៉ាតំណាងឲ្យ is Who is your teacher អញ្ចឹងតើនរណាគេជាគ្រូបង្រៀនរបស់អ្នកអូខេអញ្ចឹង who apostrophe s កន្លែងនេះគឺតំណាងឲ្យ to be is អូខេអញ្ចឹង Mr. John is my teacher ឬមួយក៏ my teacher is Mr. John ឥឡូវយើងមើលមួយទៀត Who's got a phone តើ apostrophe s កន្លែងនេះជា to be is ដែរឬក៏អត់ទេអញ្ចឹងកន្លែងនេះគឺតំណាងឲ្យ has yeah Who's got a phone តើនរណាគេមានទូរស័ព្ទដៃអញ្ចឹង my uncle ចម្លើយឆ្លើយមកវិញគឺ my uncle has got a phone អូខេតោះឥឡូវយើងមើលទាំងអស់គ្នាមើលថាតើ whose apostrophe s គេប្រើយ៉ាងម៉េចដល់ពេល whose គេប្រើដើម្បីអីអូខេតោះឥឡូវយើងមើលគេដាក់ថា whose apostrophe s នេះ is the contractions of who is or who has អូខេទាំងអស់គ្នាមើលបានទេ
who apostrophe s វាគឺជាទម្រង់កាត់អ្នក contraction វាគឺជាទម្រង់កាត់មកពីពាក្យថា who is ឬក៏ who has អូខេនរណាគឺមួយទៀតនរណាមានអូខេតើនរណាគឺឬក៏តើនរណាមានចំណែកមើលពាក្យ whose តើរបស់នរណាវិញអញ្ចឹងវាគឺជាអីគេ whose is possessive form of who whose នេះគឺគេប្រើដើម្បីបង្ហាញអំពីទម្រង់កម្មសិទ្ធិរបស់ពាក្យ who អញ្ចឹងទម្រង់កម្មសិទ្ធិរបស់នរណាគេម្នាក់អញ្ចឹងគេប្រើ whose ហើយបងអូនមើលឃ្លៀបបន្តមកទៀតឥឡូវបងអូនមើលទម្រង់កន្លែងនេះឥឡូវ teacher បង្ហាញអស់មកឥឡូវបងអូនមើលប្រយោគសំណួរមើលតើនៅក្នុងកន្លែងនេះតើណាមួយគឺជាកិរិយាសព្ទជំនួយជួយនៅក្នុងប្រយោគមួយនឹងបានបន្ទាប់ពីអីគេមាន who តើអត់ who is your teacher អញ្ចឹង is គឺជាកិរិយាសព្ទជំនួយឥឡូវយើងមើលមួយទៀត who's got a phone apostrophe s កន្លែងហ្នឹងគឺតំណាងឲ្យ has តើអត់តើកន្លែងណាមួយដែលជាកិរិយាសព្ទពាក្យ has តើអត់ has got តោះឥឡូវយើងមើលអញ្ចឹង who apostrophe s នៅបន្ទាប់ពីវាគឺជា auxiliary ឬបើសិនបើយើងប្រើ has នោះគឺជា verb who បន្ទាប់ពី who នោះគឺមាន auxiliary ឬមួយក៏មាន verb who is កន្លែងនេះគឺជា auxiliary កន្លែងខ្លះទៀតវាគឺជា verb អូខេ who has កន្លែងនេះគឺជា verb អូខេតោះឥឡូវយើងមើល who ខាងនេះវិញអញ្ចឹងនៅបន្ទាប់ពីពាក្យ whose តើមាន auxiliary ដែរឬទេឬមួយក៏តើមាន verb ដែរឬទេអត់មានទេត្រូវអត់អញ្ចឹងបន្ទាប់ពីពាក្យ whose ដាច់ខាតត្រូវតែមាន noun yes ឥឡូវយើងមើល whose book នៅបន្ទាប់ពី whose មានអីគេមាន book book ជាអី book គឺជា noun ឥឡូវយើងមើល whose phone បន្ទាប់ពី whose មានអីគេមាន phone អញ្ចឹងដាច់ខាតពីរហ្នឹងគឺការប្រើប្រាស់របស់វាគឺផ្សេងគ្នាអញ្ចឹងមួយបន្ទាប់ពី who គឺមាន auxiliary ឬមួយក៏ verb អានេះគឺជា verb ឯងដល់ពេលអានេះបន្ទាប់ពី whose ដាច់ខាតត្រូវតែមាន noun អត់តមាន verb ភ្លាមទេអញ្ចឹងលុះត្រាតែបន្ទាប់ពី noun ចប់បានវាមាន verb ឬមួយក៏ auxiliary ដោយសារតែប្រយោគនេះ teacher បង្ហាញតែ verb ឲ្យមើលណាតោះឥឡូវយើងមើលរបៀបនៃការប្រើប្រាស់វាគឺបែបនេះអញ្ចឹងបងប្អូនទាំងអស់គ្នាទទួលយកបានអត់ប៉ុណ្នេះអញ្ចឹងយើងក៏លេចមើលទាំងអស់គ្នា who គឺគេប្រើដើម្បីបង្ហាញ who apostrophe s គឺគេប្រើដើម្បីបង្ហាញអំពី who is ឬមួយក៏ who has ដល់ពេល whose បូកជាមួយ noun គឺគេបង្ហាញអំពី possession បង្ហាញពីកម្មសិទ្ធិរបស់ who ដែលស្វែងរកម្ចាស់កម្មសិទ្ធិតោះឥឡូវយើងសាកទៅធ្វើលំហាត់ទាំងអស់គ្នាមើលតោះ practice birthday is it today តើយើងគួរតែបំពេញ whose ដែលមាន apostrophe s ឬមួយក៏ whose តោះឥឡូវយើងមើលប្រយោគនេះមានកិរិយាសព្ទហើយនៅមានហើយមាន is ហើយអញ្ចឹងកន្លែងនេះយើងប្រើ who is ទៀតដែរឬក៏អត់ទេឥឡូវយើងមើលពាក្យ birthday ជា noun ទេតើយើងប្រើអីគេnoun នៅមុខ noun មានអីគេមាន who ឬមួយក៏មាន who is អញ្ចឹងគឺមាន whose birthday is it today តើឥឡូវយើងមើលទៀត Mark's new girlfriends កន្លែងនេះអ្នកទាំងអស់គ្នាអាចនឹងផន់ច្រឡំដែរតោះឥឡូវយើងមើល possessive noun នេះកន្លែងនេះគេបង្ហាញពី possessive noun ឲ្យបងប្អូនឃើញហើយអញ្ចឹងម្ចាស់កម្មសិទ្ធិនៃទីតាំងកន្លែងនេះ noun ដែលជាអ្វីមួយដែលអ្នកណាគេកាន់កាប់លើ new girlfriend មិត្តស្រីថ្មីរបស់ Mark អញ្ចឹងតើមាន to be ហើយនៅអត់មានទេត្រូវទេបើអត់មានទេយើងប្រើ whose ឬមួយក៏យើងប្រើ who is កន្លែងហ្នឹងគឺ who is ដែលយើងទៅសេទម្រង់កាត់គឺ who's Mark new girlfriend តើនរណាគឺជាមិត្តស្រីថ្មីរបស់ Mark បន្តមកទៀតមើលប្រយោគបន្ត your English teacher តើប្រយោគនេះមានកិរិយាសព្ទហើយនៅយើងមើលអញ្ចឹងណាប្រយោគនេះមានកិរិយាសព្ទហើយឬនៅ your English teacher គ្រូភាសាអង់គ្លេសរបស់អ្នក who is your English teacher or who's your English teacher កន្លែងហ្នឹងគឺ who is ដោយសារតែទម្រង់របស់យើងគឺមិនទាន់មាន
កិរិយាសព្ទចូលមកទេអូខេអញ្ចឹងគឺគេគ្រាន់តែបង្ហាញ object តែប៉ុណ្ណោះអញ្ចឹងនៅពេលដែលយើងសួរសំណួរគឺអត់ whose WHOSE ហើយយក English teacher អញ្ចឹងបើសិនបើយើងដាក់ who មួយនេះគឺអត់មាន verb នៅក្នុងហ្នឹងឯងអញ្ចឹងមានន័យថាប្រយោគខុសបាត់ហើយអញ្ចឹងគឺ whose យក English teacher តោះមួយទៀត laptop is on the table អូខេថាកុំព្យូទ័រ laptop នៅលើតុឃើញកិរិយាសព្ទហើយនៅមានកិរិយាសព្ទស្រាប់ហើយអញ្ចឹងយើងនៅខ្វះអីទៀតយើងមើលពាក្យ laptop ជាអីជា noun តើស្អីគេដែលប្រើជាមួយ noun ដើម្បីបង្កើតសំណួរបានដើម្បីបង្ហាញពីកម្មសិទ្ធិគឺអីគេ whose laptop is on the table តើ laptop របស់ណាគេនៅលើតុហ្នឹង with Tony ជាមួយ Tony តើប្រយោគនេះមានកិរិយាសព្ទហើយនៅអត់មានទេមែនទេបើអត់មានតែយើងប្រើអីគេ who is អូខេបងអូនមើលអញ្ចឹងមកបើមានកិរិយាសព្ទហើយយើងនឹងពិចារណាទៅលើ whose WHOSE ប៉ុន្តែបើអត់មានកិរិយាសព្ទទេមានន័យថាប្រយោគហ្នឹងគឺ who is ឬមួយក៏ who has ហើយគេតោះឥឡូវយើងមើលតទៀតប្រយោគខាងក្រោម brother is a football player ប្រយោគនេះមានកិរិយាសព្ទហើយនៅមានហើយគឺកិរិយាសព្ទ to be is អញ្ចឹងយើងនៅបន្តពី to be is នេះនៅខាងមុខ to be is មានពាក្យ brother ជាអីគេ yes brother គឺជា noun អញ្ចឹងបងអូនមើលឃើញអត់នៅកន្លែងណាដែលមានកិរិយាសព្ទហើយនៅមុខកិរិយាសព្ទហ្នឹងមាន noun ណាគឺយើងប្រើជាមួយគេប្រើមួយ whose ឃើញអត់នេះ is ហើយមាន birthday នៅខាងមុខគេគឺយើងប្រើមួយ whose ឥឡូវអានេះយើងប្រើជាមួយអីយើងនៅតែប្រើជាមួយនឹង whose ដដែលអញ្ចឹង whose brother តើបងអូនប្រុសណាគេដែលជាអ្នកលេងបាល់ទាត់អូខេអញ្ចឹងបើសិនបងប្អូនទាំងអស់គ្នាមានចម្ងល់សូម comment ក្រោមវីដេអូមក teacher នឹងជួយឆ្លើយបងប្អូនហើយអញ្ចឹងអធិស្ឋានបើសិនបើវីដេអូមួយនេះមានកន្លែងណាដែលបងប្អូនស្ដាប់មើលទៅមានចម្ងល់កន្លែងណាបន្ថែមអញ្ចឹងបងប្អូនអាចសួរបានអូខេ goodbye see you next video